ជំរាបសួរលោកយាយតាមកដល់ទៀតហើយបងប្អូនមានគុណជួយចេញថ្មីបងប្អូនគុណជួយចេញថ្មីតែសុំសុំសុំឲ្យបងប្អូនជួយ subscribe និង follow page ខ្ញុំនិងមួយផងបងប្អូនគុណជួយខ្ញុំចេញថ្មីចេញថ្មីទាំងអស់ចេញថ្មីបងប្អូននឹងកំពុង nó một cái khe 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 mà bố nó nó thả chân thả chân thôi rồi ô một phun kì ta không cùng mày bằng bố chú follow page cho xem mình phong ăn hay ơi mày đai ơi mình mua phong bằng bố để ta xong xong ta na kìa ơi vô kìa mình ơi kìa ơi ta na mày tập nó ta bằng bố sổ sổ bài cho tìm bằng bố ថ្ងៃនេះថ្ងៃនេះទៀតថ្ងៃអឺឆ្នាំស្ៀមបងប្អូនឆ្នាំស្ៀមថ្ងៃឆ្នាំស្ៀមថាបងប្អូនចេះឆាឆ្នាំស្ៀមណាបងប្អូនខ្ញុំជាប់អត់ចេះលេងគេសោះនឹងលេងល្មិចមកមុនធំដល់កបងប្អូនរបស់ឌឿបងប្អូននេះដាក់ចំណៃវាស៊ីបំផនបំផនបើចំណៃវាបងប្អូនបំផនចំណៃវាឲ្យដាក់ចំណៃដាក់បាយដាក់អុយវាទៅមួយមានមានមួយដុល្លារមាន ទៅតបបងប្អូនទៅទស្សនាមីមកបងប្អូនទៀតបងប្អូននេះបងប្អូននេះបងប្អូនណាគីបងប្អូនបងប្អូននេះធំធំហើយខ្ញុំមកហើយខាងនេះបុកចំណីដែរបងប្អូននេះដាក់ចំណីដាក់បាយវាទៅខាងនេះបានមកខែតិចតួដែរបងប្អូនខាងនេះខ្មៅមួយខ្នោះខ្មៅមួយថោថោហើយបងប្អូនជ្រូកឲ្យມັນលើថ្លៃសោះ ទៅតាមបងប្អូនទៅមើលកំភើមមើលកំភើមខ្ញុំក៏ដេកនេះបងប្អូននេះមានកំភើមកំភើមដូចធឹងងេះងេះងេះអូដល់កសុនណាចេញសុនណាចូលគេនេះនេះបងប្អូននេះមកខ្ញុំស្នេហ៍ដេកខ្ញុំដូចខ្ញុំស្នេហ៍ដេកធំធំដល់បងប្អូនខាងនេះ ทำไมจู่จะเท่าไอ้บางปูนโอ้ทำไมเฮียมีเรื่องมีใจมือบางปูนเรียนดูใจจังใจแบบบางปูนรับการกำซานน้องติ๊กยิงเข้มเธอการบางปูนไอ้ช่วงเธอการเปิดนี่ช่วงเธอการจีไปจะมีบุหรี่สับดอลบางปูนไอ้ยิงจีจีดับเปียกนาเพลาก็ช่วงก็เรียนคลายขมอยบางปูนคลายขมอยจีกัดดับกัดไปนี่ ជីជួបដល់ជួបប្រៃទៅក៏ជួបជីទៅជួបឡានមួយឡានដីឡានដីធំធំឡានវាធ្វើផ្លូវជីជួបគឺគេបើកភ្លើងសញ្ញោដាក់ខ្ញុំខ្ញុំបើកបើកគេបើកភ្លើងហ្វារដាក់ខ្ញុំខ្ញុំបើកភ្លើងហ្វារដាក់វិញជីជីដល់នេះគេបើកភ្លើងហ្វារខ្ញុំបើកភ្លើងហ្វារជីហួរទៅជីបានប្រហែលជាឆ្ងាយក្រិនដែរបងប្អូន ជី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 ទៅឃើញឡានមួយទៀតមកឡានដីនៅឡានគេដីចាក់ផ្លូវបងប្អូនជីជីជីជួបទៀតជីជួបហើយផតវ៉ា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 ផតផតក៏ជីទៅមុខទៀតបានមកសន្ធូបងប្អូនបានមកសន្ធូក៏ឈប់ឃើញឡានដីមកក៏ខ្ញុំក៏ជីហួរសម្រាប់តកាជីពឺទៅមែនទេជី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 ដល់ពេលកណ្ដាលផ្លូវក៏ មានម៉ូតូមួយជិះចេញមកមានម៉ូតូមួយជិះចេញមកជិះប្រឆាំងទឹកគ្នាបងប្អូនជិះមកជិះដល់ក៏ចាស់គ្នាប្រិចគេតកើតខ្ញុំតលិចខ្ញុំជិះហៀងទៅគេតកលន់ធ្វើការគេខ្ញុំតកលន់ធ្វើការខ្ញុំជិះទៅក៏តកលន់ធ្វើការខ្ញុំមកមុងជិះ6បងប្អូន មកជិះ6ក៏ដល់ក៏ខ្ញុំដោះខោអាវលីពាក់លីពាក់រួយក៏សន្លោះរួយក៏ពាក់វាជើងប៉តារួយក៏យកទូសាប់សាយទូសាប់សាយរួយក៏អាយ៉ាឡានអាយ៉ាឡានប្រមីអាយ៉ាឡានអាបាមរួយសោះសន្សោនៅខ្ញុំសន្សោអាយ៉ាឡានបាមរួយសោះហើយរឿងនេះក៏ចប់ប៉ុណ្ណោះហើយរឿងអត់ស្ដាច់បងប្អូនតាំង
đang men hết men phao đừng ở cái đường đại cái chọc là bari bố hết sao bóng bồn chui subscribe xem được mười phao bóng bồn cái đường xem mình là bên này ai sai mình sai cái chi sang hoàng để sai bao trang sai cái sai bao trang sai cái hạt thôi hãy biết ốc xem mình là bên này bóng bồn xong chúng mình lấy từng ốc này phụ mẹ bóng bồn à sờ sờ bài à cún chân bye bye.